ជំរាបជំនួន54គ្រូបារដូចគ្នាជាត្រាក់អមកប្រាប់ដល់តាមតាព្រំមានជ័យជំរាបថាគ្រូនេះប្រគួត3ទឹកលក្ខណៈគុណខ្មែរThank you.
Thank you.
ទឹកទី3បងកូនខៀវញ៉ាំកូនក្រហមតែពិតទូ